ទាំងអស់គ្នានៅក្នុងថ្ងៃនេះខ្ញុំមកខតតាំងញ៉ាំហើយគ្រឿងផ្សំដែលខ្ញុំមានខ្ញុំទិញបានតាំងចំនួន3ឡើងខ្ចីល្អហ្មងតាំងរបស់យើងណាបន្តមកទៀតខ្ញុំមានជាមួយនឹងសាច់ជ្រូកម្ដុំហើយខ្ញុំប្រើជាមួយនឹងពងទា10គ្រាប់តោះចាប់ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាដំបូងឡើយខ្ញុំចិត្តតាំងឲ្យលាងទឹកវាស្អាតសិនណាបន្តមកទៀតខ្ញុំចាប់ដើមហាន់សាច់ជ្រូកដំបូងឡើយខ្ញុំចាប់ផ្ដើមដាក់សូត្រតាំងរបស់យើងសិនណាបន្តមកទៀតខ្ញុំដាក់ស្ងោរពងទាពងទារបស់យើងបានឆ្អិនណាស់ឥឡូវនេះខ្ញុំស្រង់វាត្រាំនៅក្នុងទឹកត្រជាក់តាប៉ាំងរបស់យើងបាត់ហាងណាឥឡូវនេះខ្ញុំស្រង់វាចេញឥឡូវនេះខ្ញុំចាប់ផ្ដើមដាក់ខដំបូងឡើយដាក់ស្ករក្រហមនេះសិនណា
តមទេខ្ញុំដាក់ខ្ទឹមសហើយនឹងដែរនេះចូលគ្រឿងរបស់យើងបានឈ្ងុយល្អណាឥឡូវនេះខ្ញុំដាក់ទឹកត្រីទឹកស្អ៊ីវម្សៅស៊ុបម្រេចអំបិលដាក់សាច់ជ្រូករបស់យើងចូលឥឡូវនេះសាច់ជ្រូករបស់យើងរៀងក្រហមល្អណាខ្ញុំចាក់បង្គាចូលបន្តមកទៀតខ្ញុំដាក់ទឹករបស់យើងចូលចាក់ទឹកចូលរបស់យើងរសជាតិមកល្មមឆ្ងាញ់ណាឥឡូវនេះខ្ញុំទុះវាយកទៅញ៉ាំអូយនេះបងប្អូនអរគ្នាឡើងទៅនងខ្លាំងមែនតើហ្មងណាខទៅពេលសាច់ជ្រូករបស់យើងមករួចរាល់ហើយតើញ៉ាំជាមួយខ្ញុំទាំងអស់គ្នាអូយឡើងទៅនងខ្លាំងមែនតើសម្លខទៅវាំងរបស់យើងរសជាតិឡើងឆ្ងាញ់ខ្លាំងមែនតើអរគុណច្រើនអ្នកទាំងអស់គ្នាបាយបាយ